បាទអនុញ្ញាតគោរពជំរាបសួរក៏ដូចជាសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាមកកាន់ Channel នៅការឲ្យនៅតម្រុយខ្មែរសម្រាប់ថ្ងៃទី10ថ្ងៃទី16ពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃទី16ខែ5ឆ្នាំ2025ត្រូវជាថ្ងៃពិសេសថ្ងៃហេថ្ងៃលៀបថ្ងៃជ័យថ្ងៃល្អថ្ងៃសំណាងហើយវីដេអូថ្ងៃនេះក៏ប្អូនក៏មានជាលេខសម្រាប់ឲ្យពុកម៉ែបងប្អូនយកទៅកំសាន្តហើយវីដេអូនេះគ្រាន់តែជាការកំសាន្តនៅលេខខ្មែរសម្រាប់ម៉ោង10:35នាទីនិងម៉ោង1:00ពុកម៉ែបងប្អូនហ្នឹងម៉ោង10:35នាទីនិងម៉ោង1:00ហើយពុកម៉ែបងប្អូនដែលបានមើលតម្រុយខ្មែរម៉ោង10:35នាទីហើយសូមកុំភ្លេចជួយចុច like និងពាក្យថាជាវហើយបើកសញ្ញាកដឹងឲ្យខ្ញុំបាទម្នាក់មួយផងតោះឥឡូវកុំឲ្យពុកម៉ែបងប្អូនទៅទឹងចាំយូរពុកម៉ែបងប្អូននៅម៉ោងក្រោយជួយចុច like និង Subscribe បើកខាងកដឹងម្នាក់មួយដើម្បីទទួលបានតម្រុយខ្មែរពិសេសពិសេសហេងហេងជារាល់ថ្ងៃពីខាង Channel របស់បងអូនតោះឥឡូវកុំឲ្យខាត់ពេលវេលាយូរយើងទៅមើលការឲ្យនៅលេខខ្មែរសម្រាប់ម៉ោង10:35នាទីហើយវីដេអូនេះគ្រាន់តែជាការកំសាន្តតែប៉ុណ្ណោះបាទពុកម៉ែបងប្អូនអរគ្នាពុកម៉ែបងប្អូនអាចកំសាន្តបានសម្រាប់ឆាខ្មែរម៉ោង10:35នាទីនិងម៉ោង1:00បាទតើយើងទៅមើលតម្រុយដែលបងអូនធ្វើការរៀបចំជូនឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាសម្រាប់ថ្ងៃនេះសម្រាប់តម្រុយលេខតូចគឺខាងបងអូនបានឲ្យចំនួន5គ្រាប់គឺឲ្យ24ខ្ទង់ទី1មាន25ខ្ទង់ទី2ហើយខ្ទង់ទី3យើងមាន45ហើយខ្ទង់ទី4យើងមាន47ហើយខ្ទង់ចុងក្រោយគឺយើងមាន87ពុកម៉ែបងប្អូនអាចធ្វើការកំសាន្តបានទាំងអស់គ្នាណាពុកម៉ែបងប្អូននេះលេខនៅលើនេះពុកម៉ែបងប្អូនអាចធ្វើការកំសាន្តបានទាំងអស់គ្នាសម្រាប់វៀតណាមសម្រាប់ខ្មែរម៉ោង10:35នាទីនិងម៉ោង1:00ពុកម៉ែបងប្អូនអាចធ្វើការកំសាន្តបានហើយសម្រាប់លេខធំពុកម៉ែបងប្អូនក៏អាចធ្វើការកំសាន្តបានដូចគ្នាលេខធំគឺយើងកំសាន្តមានលេខ543គុណផងពុកម៉ែបងប្អូន996 134ពុកម៉ែបងប្អូនអាចឡើងចុះនិងត្រឡប់ចុះត្រឡប់ឡើងបានហើយអស់ខ្ទង់បាទសម្រាប់អស់ខ្ទង់គឺខាងតម្រុយរបស់ជាខ្ញុំបានឲ្យលេខអស់ខ្ទង់គឺអស់ខ្ទង់20បាទអុកតុង40អុកតុង8ខាងតម្រុយរបស់យើងខ្ញុំបានឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាធ្វើការកំសាន្តបានទាំងតូចទាំងធំទាំងលេខអុកតុងសម្រាប់ថ្ងៃនេះអរគុណច្រើនជម្រាបលា។